សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកចេញវីដេអូតាំងយប់បងប្អូនទាំងអស់គ្នាម៉ោង10ជាងចិត្តបណ្ដប់ហើយប៉ុន្តែចង់ធ្វើវីដេអូមួយអរគុណបងបងដែលគាត់មកទីតាំងផ្ទាល់ក៏ដូចជាមកគាត់ chat តាមទិញតាមអនឡាញតាម page ហ្នឹងគឺនិយាយទៅអត់ដឹងមកចេញមួយយ៉ាងហ្នឹងគឺភ្ញៀវគាត់ដូចយល់ចិត្តហ្មងបងប្អូនទាំងអស់គ្នាគាត់មកដល់កន្លែងហ្នឹងគាត់បង្ហាញរូបដែលគាត់ពេញចិត្តម៉ូដឈុតដែលគាត់ស្រឡាញ់អញ្ចឹងណាឲ្យយើងជួយមើលឈុតហ្នឹងឲ្យគាត់មួយហ្នឹងទៅហើយគាត់ស្រឡាញ់ម៉ូដណាគាត់យកម៉ូដហ្នឹងអញ្ចឹងណាវាធ្វើឲ្យយើងអ្នកលក់ហ្នឹងងាយស្រួលអរគុណបងខ្លាំងមែនតើហើយអ្នកអនឡាញក៏អញ្ចឹងទៀតនិយាយទៅគាត់សួរថាអឺបងឈុតហ្នឹងមានអត់OK យើងឆ្លើយថាមានទៅគាត់ថាគាត់យាវហើយគាត់តម្លាក់ទីតាំងលេខទូរស័ព្ទគាត់ប្រាប់ទាំងគីឡូប្រាប់ទាំងកម្ពស់ឲ្យមកស្រាប់ស្រាប់ដល់យើងមិនបាច់សួរទេនិយាយទៅដូចដឹងចិត្តអ្នកអ្នកលក់អញ្ចឹងនិយាយទៅដល់ពេលនឹកឃើញចោះឡើងចុះឡើងក៏មានអារម្មណ៍ថាចង់ធ្វើវីដេអូមួយអរគុណទៅបងបងដែលគាំទ្រហើយទៅជួយទិញហើយជួយសម្រួលអ្នកលក់ទៀតបាទអរគុណ។